จุมเรียบสู้ปกไม้บองปองดังออกเนี้ยจุบจมวยเนียงขยมซาจิตไหมเฮาทั้งไงนี่ขยมหมอกบองไฮปีระเบียบเพื่อบองไอ้หนุ่มอีปรามโป้สำหรับหนุ่มอีปรามโป้ขยมบานจำรายตักจังปีพลายสระการเนี้ยการอดลับเปิ้ลสลักต้อยนังตักคอมดาเฮาก็เมียนจมวยนังสักดงในบานหันเฮาสำหรับตะโจยหนุ่มอีไปได้รุ่ยรัวជាដំបូងយកផ្លែល្ពៅការ៉ុតផ្លែស្រកានាគនិងស្លឹកតើយមកហាន់ឲ្យស្ដើងស្ដើងដើម្បីយកទៅក្រឡុកជាជាក់ស្ដែងបើសិនជាពុកម៉ែបងប្អូនធ្វើពុកម៉ែបងប្អូនមិនចាំបាច់ប្រើល្ពៅការ៉ុតផ្លែស្រកានាគនិងស្លឹកតើយច្រើនបែបនេះក៏បានដោយសារតែទឹកដែលយកទៅច្របាច់ជាមួយនឹងម្សៅដំណើបគឺយើងប្រើតែតិចតួចតែប៉ុណ្ណោះបន្ទាប់មកយកល្ពៅការ៉ុតស្រកានាគនិងស្លឹកតើយមកក្រឡុកផ្សេងផ្សេងគ្នាឲ្យម៉ត់បន្ទាប់ពីក្រឡុកម៉ត់ហើយយកទឹកល្ពៅទឹកការ៉ុតទឹកស្រកានាគនិងទឹកស្លឹកតើយមកចម្រាញ់ចេញដោយយកតែទឹកតែប៉ុណ្ណោះនៅពេលដែលខ្ញុំក្រឡុកផ្លែល្ពៅផ្លែការ៉ុតផ្លែស្រកានាគនិងស្លឹកតើយខ្ញុំក៏បានដាក់បន្ថែមជាមួយនឹងទឹកផងដែរដើម្បីងាយស្រួលក្រឡុកហើយពេលអំឡុងក្រឡុកផ្លែនេះមួយនេះមួយក៏ត្រូវលាងម៉ាស៊ីនក្រឡុកឲ្យបានស្អាតផងដែរដើម្បីកុំឲ្យពណ៌លាយឡំចូលគ្នានេះជាទឹកល្ពៅទឹកស្រកានាគទឹកការ៉ុតនិងទឹកស្លឹកតើយដែលខ្ញុំបានចម្រាញ់ហើយរួចយកទុកមួយឡែកសិនឥឡូវនេះងាកមកដាំទឹកខ្ទិះដូងសម្រាប់ដាក់ជាមួយនឹងនំអ៊ីទុកឲ្យហើយហើយខ្ញុំបានដាក់ទឹកដូងចំនួន1ផ្លែស្ករសកន្លះកូនចានចង្កឹះអំបិលម៉ដ្ឋកន្លះស្លាបព្រាកាហ្វេនិងខ្ទិះដូងដើមចំនួន400មីលីលីត្រដោយដាក់បន្ថែមជាមួយនឹងស្លឹកតើយដាំជាមួយគ្នាដើម្បីឲ្យខ្ទិះដូងកាន់តែមានក្លិនឈ្ងុយរួចកូរស្ករសឲ្យរលាយអស់បន្ទាប់មកដាំទឹកខ្ទិះដូងមួយពុះបិទភ្លើងដាក់ទុកខ្ទិះដូងនោះមួយឡែកសិនក្រោយមកយកទឹកស្លឹកតើយទឹកល្ពៅទឹកការ៉ុតទឹកស្រកានាគមកដាំផ្សេងផ្សេងគ្នាមួយពុះទាំងអស់បន្ទាប់មកយកទឹកការ៉ុតទឹកល្ពៅទឹកស្លឹកតើយនិងទឹកស្រកានាគដែលបានដាំពុះរួចមកលាយជាមួយនឹងម្សៅអង្ករដំណើបដោយលាយទៅតាមពណ៌នីមួយនីមួយហើយសម្រាប់មួយពណ៌ទៀតគឺខ្ញុំយកទឹកក្តៅមកលាយជាមួយនឹងម្សៅអង្ករដំណើបដើម្បីបាននំអ៊ីស្វិតល្អពុកម៉ែបងប្អូនត្រូវប្រើកម្លាំងដៃច្របាច់ម្សៅអង្ករដំណើបនេះឲ្យលាយចូលគ្នាខ្លាចជាល្បាយតែមួយសម្រាប់នៅក្នុងវីដេអូនេះខ្ញុំបានលាយនិងច្របាច់ម្សៅឲ្យពុកម៉ែបងប្អូនទស្សនាតែមួយពណ៌តែប៉ុណ្ណោះសម្រាប់ពណ៌ផ្សេងផ្សេងទៀតពុកម៉ែបងប្អូនលាយច្របាច់ម្សៅដូចដែលខ្ញុំបានបង្ហាញនៅក្នុងវីដេអូនេះផងដែរហើយនេះជាម្សៅអង្ករដំណើបដែលខ្ញុំបានច្របាច់ហើយទៅតាមពណ៌នីមួយនីមួយក្រោយមកយកម្សៅដែលបានច្របាច់ហើយចំនួន5ពណ៌នោះមកលុញចេញជារៀងមូលទូទូចទៅតាមពណ៌នីមួយនីមួយដោយបន្តលុញម្សៅឲ្យចេញជារៀងមូលទូចបែបនេះរហូតឲ្យអស់ម្សៅនេះជាម្សៅអង្ករដំណើបដែលខ្ញុំបានលុញហើយចំនួន5ពណ៌បន្ទាប់មកដាក់ទឹករួចយកម្សៅដែលបានមូលហើយមកដាក់ស្ងោរដោយស្ងោររហូតឲ្យម្សៅបានអណ្ដែតឡើងលើនៅពេលម្សៅបានអណ្ដែតឡើងលើទាំងអស់ហើយបានន័យថានំបានឆ្អិនល្អហើយបន្ទាប់ពីនំបានឆ្អិនល្អហើយបិទភ្លើងរួចស្រង់នំមកដាក់ចូលទឹកត្រជាក់ជាចុងក្រោយដួសនំអ៊ីមកដាក់ចូលទឹកខ្ទិះដូងដែលខ្ញុំបានចម្អិនរួចនឹងដាក់បន្ថែមជាមួយនឹងសាច់ដូងដែលខ្ញុំបានបង្ហាញពីដើមវីដេអូសម្រាប់សាច់ដូងនេះពុកម៉ែបងប្អូនអាចដាក់ច្រើនតិចទៅតាមចំណង់ចំណូលចិត្តពុកម៉ែបងប្អូនហូបឬកូរចូលគ្នាឲ្យសព្វរួចជាការស្រេច
นเป็นนี้บังไอ้นุ่มอีปรำปอบานรุ่ยรัวสมอคุณปกไม้บองปองต่างอคณีได้บานจำนายเป้โจตุสนาวิดีโอระบอกยมตั้งปิดดามระหดดอจอบพยมสังคำท้าปกไม้บองปองโจจัดวิดีโอมวยนี้สมปกไม้บองปองช่วยไลค์นังเซียไอบานจารันพองบัสเซนจีปกไม้บองปองมีนยกบ่อหรือโกจำง้อไลค์คอมเมนต์ในทางกราววิดีโอนี้บานสมจุ่มเรียบเลี้ยงปกไม้บองปองจุบจมวยเนื้อพยมเนื้อวิดีโอใกล้ใกล้เตี้ย